太多背面，暗裏有太多好處，懂得挑選方會一擲萬全。哪個正處有陽鑽，哪個要看高一線？誰認最勢力，誰幕後全部看穿？誰又會知？隨時輿論流轉，好戲即將上演，拿捏計算。只要幸運站在這邊，慢慢地忘掉名字，慢慢上考驗，慢慢被名利迷住，誰人能發現？慢慢地忘掉生命許多意義，當世俗已經沉淪如此，埋沒了良知，能贏來榮譽，取捨太易。不需多費事。នេះជាផតតាំងឆាយបៃស៊ីនធ្វើខុសច្បាប់ខ្ញុំចង់ដឹងណាស់បងស្មោះត្រង់ប៉ុណ្ណាឃើញព័ត៌មានហើយគួរតែដឹងជំនួយការហ៊ូស៊ុនអ្នកអនុម័តគម្រោងសាងសង់នៅជើងភ្នំចុងក្រោយអ្នកដែលដេញថ្លៃបានជាមនុស្សត្រកូលឆាយបៃស៊ីនដោយគ្មានការបោះឆ្នោតឆាយបៃស៊ីនបាត់លុយពីកង់20លានចំណែកកង់របស់សៀវហ៊ូស៊ុនមានលុយកើន20លានមិនមែនជារឿងចាយដន់ទេម៉ែនេះអាឡូយ៉ាងម៉េចសំណុំរឿងឲ្យទៅមើលអស់ហើយនៅតែមកនិយាយពីអ្វីទៅកុំគិតថាបងជាប៉ូលីសដែលស្មោះត្រង់ប៉ុណ្ណាឃើញគេធ្វើខុសក៏ចាប់បានទេប៉ូលីសក៏មានវិធីរបស់ប៉ូលីសអ្នករកស៊ីក៏មានវិធីរបស់អ្នករកស៊ីប្រកាសហើយណែបើផុសតាំងនេះមិនគ្រប់គ្រាន់ខ្ញុំរីករាយសហការជួយបងរកផុសតាំងបន្ថែមសំណុំរឿងនេះអាយមកយើងត្រូវតែពិនិត្យថាជារបស់ពិតឬមួយក៏មិនពិតបានមកទឹកសង្ឃឹមថាខ្ញុំមិនបាច់ទៅប្តឹង ICAC ទេបាយបាយមកវិញហើយមែនហត់សឹងស្លាប់អើយសម្រាប់មួយសន្ទុះទៅមួយរយៈនេះមានការងារត្រូវធ្វើច្រើនណាស់ណាស់នៅប្រឡងឡើងសាក់ទៀតសង្ឃឹមថាការងារឆាប់រួចនឹងបានរំលឹកមេរៀនផឹកទឹកសិនទៅអរគុណសាន់យ៉ុងមានរបាយការណ៍មួយចង់ឲ្យលោកតាមឲ្យបន្តិចជារឿងមិនស្មុគស្មាញទេអូគ្មានពេលទេពេលនេះបងប្អូនឈឺគឺថាសុំច្បាប់ទៅលេងបន្តិចប្រហែលជាជួយមិនបានទេបងប្អូនយ៉ាងម៉េចដែរជំងឺចាស់ជរានឹងឯងអើយមិនបាច់ទេលោកទៅមើលគាត់ទៅទុកខ្ញុំធ្វើខ្លួនឯងចុះអញ្ចឹងក៏បានពីតើសុំទោសណារំខានឯងហើយយើងជាមិត្តភក្តិនឹងគ្នាកុំគួរសមអីលើកក្រោយផឹកស្រាអាយប៉ាខ្ញុំមានបញ្ហាទេណែរបាយត្រូវការអរគុណហើយអញ្ចឹងតាមកំណត់ត្រាហើយចង់ដឹងរឿងរបស់ឆៃប៉ៃស៊ីននិងសៀវហ៊ូស៊ុនឆ្នាំ2011ខែកញ្ញាពួកគេធ្លាប់ទៅម៉ាកាវពេលធ្វើដំណើររបស់គេគៀកគ្នាណាស់រួចហើយឆៃប៉ៃស៊ីនមកហុងកុងមុនអញ្ចឹងសៀវហ៊ូស៊ុនគួរតែមកក្រោយគ្នាពីជើងហោះហើរណែក្តីដែលឯងស៊ើបជាក្តីអីម្នាក់ជាប្រធានសមាគមម្នាក់ទៀតជាអ្នកឯករាជ្យពួកគេទាំងពីរនាក់មានអ្វីឲ្យលោកមិនដឹងបានមែនទេខ្ញុំគ្រាន់តែពិនិត្យរឿងមួយចាំងបើចំហមិនបានទេអូយល់ហើយខ្ញុំចាំមើលកាសែតអូខេប៉ុន្តែលើកក្រោយផឹកស្រាឯងប៉ាខ្ញុំណាអរគុណហើយអញ្ចឹងបាយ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 Forest មានកាយណាត់លើកចេញមកលើកនេះចង់អរគុណដែលលើកមុនឲ្យសំណុំរឿងយើងពួកយើងរកឃើញថាក្រុមហ៊ុននឹងប្រាប់សំណុំរឿងកុហកពិតមែនក្នុងការស្នើសុំចូលទីផ្សារភិហ៊ុនខ្ញុំបដិសេធហើយកុំចង់ប្រើហ្គាសស្តុបថ្មបោកគេក្នុងសង្គមហិរញ្ញវត្ថុមានរឿងបែបនេះគឺមិនតិចទេមែនហើយពឹងលើកម្លាំងខ្ញុំតែម្នាក់ទប់មិនជាប់ទេ
សំណាងហើយដែលមានលោកខ្ញុំមិនប្រយុទ្ធម្នាក់ឯង ពាក់ព័ន្ធឲ្យជាមួយនឹងខ្ញុំទៅខ្ញុំជាប៉ូលីសតូចតាចទេជាសមត្ថភាពនាងមែនហើយពេលនេះនាងជាប្រធានសមាគមផ្លូវមកជាមិនស្រួលដែរទេ លោកនេះមានមនុស្សជាច្រើនដែលមិនចេះគ្រប់ពួកគេមានវិធីដើម្បីឲ្យធ្លាយដល់គោលដៅបើលោកមិនព្រមហូរតាមលំហូរលោកនឹងទៅបោះចោលឲ្យនៅឯកោឬត្រូវចម្រាញ់ចេញការហែលតាមលំហូរវាពិបាកណាស់ នាងធ្លាប់ធ្វើតាមលំហឬធ្វើអ្វីដែលមិនសមគួរដែរទេ លោកស្គាល់ខ្ញុំយូរហើយដល់ពេលនេះនៅសួរខ្ញុំបែបនេះទៀតអីប្រកាសណាស់ខ្ញុំមិនដែលធ្វើរឿងគ្មានមនសិការឬរឿងដែលខុស ខ្ញុំជឿជាក់លើនាងពេលនេះនាងនៅក្នុងតំណែងនេះមានមនុស្សមិនតិចទេដែលចង់យកចិត្តនាងប្រើរបស់ធ្វើនុយ លោកចង់និយាយអី ខ្ញុំសំដៅលើការជឿជាក់របស់នាងដែលជ្រុកផ្លូវជាមនុស្សភាគច្រើនគ្មានអារម្មណ៍លំបាកទេ លំបាកតែដើម្បីភាពយុត្តិធម៌របស់ទីផ្សារវាក៏ស័ក្តិសមថ្ងៃនេះលោកសួរចម្លែកណាស់ការពិតចង់សួរអីទៅ មិនមែនទេគ្រាន់តែជំងឺឈួតការងារ ទៅខ្ញុំជាជនល្មើសហី អត់ទេ តែ ខ្ញុំរកឃើញអ្នកបម្រើសៀវហួស៊ុនជាប្រចាំឃើញហើយអាពើយឆាប់មកនេះ ចាបងភឹងហៅខ្ញុំមានការអី អាពើយបងយ៉ងមានរឿងចង់ឲ្យនាងជួយ នាងចាំអ្នកក្នុងរូបថតនេះបានទេ អូខ្ញុំចាំលោកសៀវបានគាត់ជាភ្ញៀវប្រចាំប៉ុន្តែស្រីនីងអូខ្ញុំនឹកឃើញហើយលោកសៀវនិងស្រីនេះមកទីនេះច្រើនឆ្នាំមុនធម្មតាលោកសៀវលេងពីដៃតែលើកនឹងអត់មានលេងគិតតែពីមើលនាឡិកាដូចចាំអ្នកណានេះជារបស់លោក រួចហើយក៏ មិនយូរទេស្រីនេះក៏ប្រកាសខ្លួននាងដើរទៅជាមួយលោកសៀវស្រីនេះយកស្រោមសម្បត្តិឯកសារឲ្យលោកសៀវដូចជាធ្ងន់ណាស់តែពួកគេនិយាយអីខ្ញុំអត់ឮទេ រឿងជួមកឲ្យមិនក៏នាងចាំបាន អូក្រោយពីស្រីនេះទៅហើយលោកសៀវទៅលេងច្រានដៃខ្ញុំសួរគាត់ថាយកអីគាត់ថាមិនបាច់ឲ្យធីបខ្ញុំ$100គាត់មិនដែលចិត្តល្អបែបនេះទេទើបខ្ញុំចាំគាត់បាននៅមានទៀតក្រោយពីនឹងគាត់មិនដែលមកទីនេះទៀតទេ អរគុណហើយ ហើយទៅធ្វើការចុះអ្នកដែលដូរកាក់ច្រើនខាងយើងមានកត់ត្រាទុកខែ5ឆ្នាំ2011ឆៃប៉េស៊ីនដូរ20លានក្នុងកំណត់ត្រាមើលទៅនេះ សៅហួស៊ុន ក្រោយពីគេដូរកាក់20លានក៏យកលុយសុទ្ធ សុងអីមិនក៏ឆាប់មកវិញបែបហ្នឹង ច្រើនថ្ងៃនេះលោកសុំច្បាប់ខ្ញុំមានអារម្មណ៍ចម្លែងនៅផ្ទះខ្ញុំឃើញឯកសារនេះនៅក្នុងព្រីនសង្ស័យជាឆៃប៉ៃស៊ីន សុំទោសខ្ញុំគួរតែប្រាប់នាងតាំងពីដំបូងជារឿងឆៃប៉ៃស៊ីនសូកបានអនុប្រធានសៅហួស៊ុនសំណុំរឿងអស់នេះជួយជាអ្នកឲ្យខ្ញុំមិនចង់ឲ្យគេទៅប្តឹង ICAC មិនចង់គេនឹងធ្វើខ្លួនឯងហើយនេះរឿងចុងក្រោយមកមើលទៅការពិតពួកគេស្គាល់គ្នានៅសាកលវិទ្យាល័យមានសាក្សីអះអាងថាពួកគេបានណាត់ជួបគ្នាពិតមែន បើមានផតាំងបាត់ធំហើយហេតុអីមិនយកឲ្យ ICAC ខ្ញុំខ្លាចខ្ញុំធ្វើខុសសំណុំរឿងអស់នេះជារបស់ជូយីខ្ញុំខ្លាចគេខ្ចីដៃខ្ញុំដើម្បីវាប្រហារឆៃប៉ៃស៊ីនតែប៉ុណ្ណោះទេ ហើយវាប្រហារលោកផង ជាការពិតដូច្នេះគួរតែប្រយ័ត្នរឿងនេះមានផលអាក្រក់ចំពោះឆៃប៉ៃស៊ីន សាន់យ៉ុងចាំបានទេពេលខ្ញុំមកធ្វើការលោកនិយាយអីជាមួយខ្ញុំកុំភ្លេចថាយើងជាអ្នកណាពួកយើងជាប៉ូលីសត្រូវចាំឋានៈរបស់ខ្លួនឯងមានតួនាទីស៊ើបក្តីរក្សាច្បាប់ចំណែករឿងផ្សេងលោកត្រូវនៅកណ្ដាលលោកចាំបានទេខ្ញុំមិនបាច់និយាយច្រើនទេលោកត្រូវសម្រេចចិត្តធ្វើនៅអ្វីដែលត្រឹមត្រូវ យ៉ាងម៉េចរកផតាំងអះអាងបានទេថាឆៃប៉ៃស៊ីនដៃសស្អាតបើរកផតាំងឃើញមុខជាបោះចោលហើយអះអាងថាឆៃប៉ៃស៊ីនធ្លាប់ធ្វើរឿងគួរឲ្យអាម៉ាស់ អ្វីបើព្រៀបព្រឿគ្មានផតាំងពិតតែការពិតវាយ៉ាងម៉េចទៅត្រូវតែស៊ើបមើលឲ្យបានច្បាស់តែនៅតែជឿជាក់លើ Falleness ឯនឹងគេ
ជាមនុស្សប្រភេទខុសគ្នា ខ្ញុំជាមនុស្សប្រភេទណាអូខ្ញុំជាមនុស្សមេបោកបងជាពលិសដែលស្មោះត្រង់បើបងស្មោះត្រង់មែនមុខជាយកឯកសារទាំងអស់នេះបញ្ជូនឲ្យ ICAC បងស្ទាក់ស្ទើរបាននេះហ៎ប៉ុន្តែបើចង់ការពារនាងដុតវាចោលខ្ញុំមិនប្រកាន់ទេ ឯងមិនចាំបាច់បញ្ជូសទេខ្ញុំមិនសង្ស័យលើចំណុចឈរនិងគ្រោងការរបស់ខ្លួនឯងទេខ្ញុំធ្វើអ្វីដែលខ្ញុំគួរធ្វើ អរុនសួស្ដីមិនក៏សោះអង្គើញម្លេះយប់មិញសប្បាយសឹងស្លាប់ យប់មិញនាងមិននិយាយច្រើនបែបនេះទេ កុំតាន់ធ្វើការបានទេ អញ្ចឹងដឹងទេថាស៊ីខុនជាស្អី ស៊ីខាញ់ហ៎ខ្ញុំមិនបានឮទេខ្ញុំស្គាល់តែស៊ីដាច់ បានហើយក្នុងប្រអប់នឹងមានគ្រឿងអលង្ការរើសមើលទៅ អរគុណដេម៉ុន រកអ្នកគ្រប់គ្រងស៊ីខុនបានមែនណា សុំទោសចវាយរកមិនបានពិតមែនរកឃើញតែមនុស្ស13នាក់ស្រាវជ្រាវជាជនជាតិជប៉ុនឈ្មោះថាចិត្តនឹងចាំងគេប្រើគណនីដែលស្មុគស្មាញកិត្តនីចេញមកសមាគមពួកសៀនខុនក៏ជីកកកាយឮថាសម័យមុនគេចេញពីសហរដ្ឋតែអ្នកខ្លះថាគេបានស្លាប់បាត់ទៅហើយ ណែពេលនេះវគ្គឃ្លារបស់ស៊ីខុនអាចទៅរួចទេថាមិនបានឃើញម្នាក់ឯង ខ្ញុំពិតជាមិនដឹងពិតមែន អត់មានទៀតស៊ីខុនឃើញមានតែ14គ្រាន់តែ21លានបើជីកកកាយវាត្រូវប្រើកុំព្យូទ័រស៊េរីខ្ពស់រនសឹមមើលទៅអាចកំបាំងណាស់មានអារម្មណ៍ថាអ្នកស្រាវជ្រាវប្រហែលជា5មិនអស់ បើរកអ្នកស្រាវជ្រាវមិនឃើញនឹងគ្មានជំនឿចិត្តក្នុងការគ្រប់គ្រងស៊ីខុនត្រូវដែរទេ បើយើងរកអ្នកស្រាវជ្រាវមិនឃើញអ្នកផ្សេងក៏រកមិនឃើញដែរ ដូច្នេះក៏លេងបន្តឈួតមែនតើ គួរឲ្យសប្បាយទៅវិញទេ លោកស្រីជូដែលលោកស្រីឲ្យខ្ញុំផ្ដល់ដំណឹងគ្រប់យ៉ាងដែលពាក់ព័ន្ធនឹងលោកជូខ្ញុំឃើញរូបបិទរួមការងារក៏ជម្រាបលោកស្រីភ្លាម ប្រមូលទិញមកឲ្យអស់ខ្ញុំមិនចង់ឲ្យរូបរបូតចេញទៅចាំឲ្យលុយនៅពេលក្រោយ អូខេ ចូលមក លោកស្រីជួខ្ញុំបានដំណឹងមកយប់មិញលោកជួទៅពិធីបញ្ចាំងកុនប្រកួតយកពានរង្វាន់លោកជួនាំតួឯកុនទៅបន្ទប់ ពីថ្ងៃមុនអតិថិជនម្នាក់ឲ្យកបោប្រែតមកខ្ញុំបាននាងស្រឡាញ់យកចោល អរគុណលោកស្រីជួទុកចិត្តចុះរឿងលោកជួខ្ញុំមិនប្រាប់អ្នកណាទេតែមានរឿងមួយទៀតលោកជួនឹងជាយាចូលចិត្តឲ្យកន្ទុយភ្នែកគ្នាលោកស្រីជួត្រូវប្រយ័ត្នផងណា ចេញទៅធ្វើការចោល អរគុណលោកស្រីជួ បងសម្លាញ់វ៉ាវបងមើលថែផ្កាអស់នេះល្អណាស់ បើរកស៊ីរបស់នេះមិនកើតនឹងចេញទៅធ្វើចំការ យ៉ាងម៉េចនៅសហរដ្ឋជួបបញ្ហាអីហ៎ គេរកអ្នកសាំងស៊ីខុនមិនឃើញ ខ្ញុំឮគេនិយាយថាវគ្គឃ្លៀងការទិញលក់ស៊ីខ្វាញ់ធ្វើបាបពេញលេញណាស់តែនៅមានកូនសៅមួយគ្រប់គ្រងវា ប្រហែលសង្គ្រាមចិត្តសាស្ត្រមិនចង់ឲ្យទិញលក់ស៊ីខុនបានលែងព័ត៌មានបែបនេះ ការពិនខ្ញុំមិនចង់ឲ្យបងយកលុយជាច្រើនទៅទិញលក់វាទេ ធ្វើបើពេលនេះរកកូនសៅនឹងមិនទាន់ឃើញតែការយល់ឃើញចំពោះរឿងនេះខ្ញុំមានជំនឿចិត្តទុកចិត្តខ្ញុំចុះ តែរកអីផឹកទៅ ខ្ញុំត្រូវទៅប៉ណ្ណឹងម៉ូតូជាមួយជីយ៉ាចាំជួបគ្នា ជាយ៉ាមកជាគូប្រយុទ្ធដ៏សំខាន់របស់បងតាមដែលខ្ញុំចាំបានមិនថាបងលេងហ្គេមអីមិនដែលទុកមនុស្សស្រីសំខាន់ដូចជាពេលនេះទេ ហ្គេមជាហ្គេមតែប៉ុណ្ណឹងកុំថាបងទុកមនុស្សស្រីជាសំខាន់បានទេ លេងឲ្យសប្បាយណាស់ លោកជួថាទៅជួបអតិថិជនមែនទេ អូខេណែផ្លោះចូលទៅ ផ្លាស់អញ្ចឹងអី លួចអីមួយយ៉ាង
ធ្វើឲ្យច្បាញ់មានក្តីសុខទុកជាការងារលួចបានឡើងតំណែងឲ្យ លោកជក់លោក នេះហ៊ានទេ អូខេ មិញឲ្យនេះផ្លោះចូលមកលំបាកណាស់ផឹកសិនទៅរៀបកម្រងជាច្រើនគ្រាន់តែឲ្យខ្ញុំមកផឹកហ្នឹងឯង បានណា ខ្ញុំផឹករួចហើយស្អែកខ្ញុំត្រូវតែធ្វើការខ្ញុំចង់ទៅផ្ទះ នាងនិយាយខ្លួនឯងថាខ្ញុំរៀបចំកម្រងជាច្រើននាងគិតថាខ្ញុំឲ្យនាងទៅហ៎ លោកជក់ខ្ញុំថាថ្ងៃនេះយើងលេងឆ្អែតហើយខ្ញុំទៅហើយ នាងដាក់ទុនជាច្រើនដើម្បីជួលគៀពេលនេះភ័យហ៎ ខ្ញុំមិនមែនស្រីដែលលោកត្រូវការទេ ខ្ញុំមិនខ្វល់ថានាងជាស្រីបានណានទេមិនខ្វល់ថានាងល្អឬអាក្រក់ខ្ញុំត្រឹមតែបានអ្វីដែលខ្ញុំត្រូវការនាងកិច្ចមិនរួចទេខ្ញុំធ្វើលេងទេខ្ញុំមិនយកនាងទៅប្រៀបជាមួយនឹងស្រីអស់នឹងទេព្រោះខ្ញុំស្ងាយសរសើរនាងមិនត្រឹមតែជួយខ្ញុំបានទេនៅដឹងចិត្តខ្ញុំមិនម៉ៅនាងជាស្រីបែបហ្នឹងយល់ទេស៊ីខុញនាងជាអ្នកឲ្យអាយឌីខ្ញុំដូច្នេះខ្ញុំចង់ឲ្យនាងចាត់ការ ឲ្យខ្ញុំចាត់ការរឿងស៊ីខុញនេះ ពេលនេះខ្ញុំចង់ឲ្យនាងចាត់ការរឿងស៊ីខុញដោយខ្លួនឯង សូមត្រឹមតែលោកហ៊ានឲ្យមកខ្ញុំនឹងធ្វើឲ្យស៊ីខុញជប់ក្តីសម្រេច នៅផឹកទៀតស្អែកត្រូវធ្វើការណាខ្ញុំជូនទៅ និយាយមក លោកគ្រូហ្វារយៈនេះមានមនុស្សមិនតិចនិយាយពីស៊ីខ្វាញ់ថែមទាំងមានអ្នកផ្ដាំធ្វើការទិញលក់ទៀតផងតាមពិតស៊ីខ្វាញ់ជាអ្វីទៅ ស៊ីខွន់មិនដែលឮទេ ស៊ីខុញនាងធ្លាប់ឮទេ ខ្ញុំធ្លាប់ឮ ប្រូក្រាមសរសេរឡើងមកប៉ះពាល់មិនបានមិនគួរជឿទេក្នុងការទិញលក់ស៊ីខុញចិត្តរួចពេញលេញហើយមានការដាក់ចំនួនរបស់ស៊ីខុញតាមដឹងមានតែ21លានគ្មាននរណាអាចថែមចំនួនបានខ្លួនឯងទេអ្វីបើថាពេលនេះមានមនុស្សមិនតិចប្រើកុំព្យូទ័រស៊េរីខ្ពស់ជីកយកមកហើយក៏នៅមានសល់នៅក្នុងប្រព័ន្ធជាច្រើនទៀតដូច្នេះខ្ញុំគិតថាមកពីការទិញលក់ស៊ីខុញ មើលយ៉ាងម៉េចក៏មិនយល់ មិនយល់នៅមើលទៀត ខ្ញុំមើលប្រុសសង្ហាមិនបានណា និយាយស្អីទេមិនយល់សោះ មិនបាច់យល់ទេពីមុនទិញភាគហ៊ុនតាមទូរស័ព្ទក៏ទិញតាមទូរស័ព្ទនៅណាក៏ទិញបានឥឡូវបានចំណេញទៅបានហើយ នៅមានទៀតដឹងទេថាស៊ីខុញមិនដូចជាกระดาษប្រាក់ដែលបោះចេញច្រើនតម្លៃក៏ធ្លាក់ចុះ ណែតម្លៃធ្លាក់វាយ៉ាងម៉េចលុយក៏ជាលុយខ្ញុំមិនជឿថាអានេះមានអ្នកប្រើ យីតម្លៃថោកឯងត្រូវទិញស៊ីខွន់ហើយ ណាបងជាជូបងកុំផ្អើលឃើញគេទិញក៏ទិញតាម ពាក់ព័ន្ធអីនឹងឯងដែរជូគឺលៀង តាមពិតស៊ីខ្វាញ់គ្មានអ្វីស្មុគស្មាញទេគិតទៅថាជាកាក់ជុលសួនកំសាន្តដែលមានស្ថាប័នហិរញ្ញវត្ថុមិនច្រើនដែលទិញលក់ មើលសុំមើលបន្តិចមើល បាននេះមើលនេះ គេថាមានចំនួនកំណត់បញ្ជាក់ថាគឺមានមិនច្រើនទេណា បងទិញអីផ្សេងទៅល្អជាងដឹង នេះនិយាយអ្វីក៏អ៊ូអស់ម្លេះ ស៊ីខុញហ្នឹងណែក្រុមហ៊ុននាងបើកវេទិកាទិញលក់ស៊ីខុញមែនទេហ៎ មែនទេអាយ៉ាពេលណាឡើងថ្លៃកុំភ្លេចទេប្រាប់ខ្ញុំផងណា គ្មានបញ្ហាពេលនេះយកអាហារឲ្យខ្ញុំសិនមក គ្មានបញ្ហារបស់ជីយ៉ាមកឈុន ជីយ៉ាខ្ញុំធ្វើអីឲ្យឯងយល់ច្រឡំទេដឹង ការពិតឯងគ្មានធ្វើអ្វីឲ្យខ្ញុំយល់ច្រឡំទេថ្ងៃហ្នឹងដែលខ្ញុំស្វឹងតាមពិតខ្ញុំចង់តែបន្ទប់តែ ការ
ពិតមានរឿងអីទៅ អរកាសហើយ នៅ ទៅបន្ទប់ទឹកហ៎ នៅលេងទៀតខ្ញុំទៅហើយ ប្រយ័ត្នដួល ក្រុមហ៊ុនឡានលោកយកស៊ីខនទេហៅបាទមកហេតុអីបានជាលោកយកស៊ីខនមកឲ្យងាយណាស់ព្រោះដឹងថាស៊ីខននឹងឡើងថ្លៃរហូតអ្នកគ្រប់គ្រងលោកឈិនប្រើស៊ីខនទិញផ្ទាំងលោកព្រមយកទេគ្មានបញ្ហាទេបើឲ្យមកកចាយបានតែប្រើស៊ីខនទិញផ្ទាំងការបថុយខ្ពស់របស់គ្រប់យ៉ាងពេលចេញមកថ្មីក៏មានអារម្មណ៍ថាបថុយតែក្រុមហ៊ុនយើងគិតថាស៊ីខននឹងពេញនិយមនៅពេលអនាគតបើពេលនេះប្រើស៊ីខនខ្ញុំថាតទៅតម្លៃនឹងកើនឡើងតាមពួកយើងស៊ើបអង្កេតខ្ញុំជឿថាមនុស្សមិនតិចទេជឿជាក់លើស៊ីខនខ្ញុំថាមិនយូរទេនឹងក្លាយជារូបបច្ចុប្បន្នមួយប្រភេទជា lifestyle មួយរបស់អ្នកបរិភោគ សុំសួរបន្តិចលោកព្រមយកស៊ីខួនជំនួសលុយទេ បាទខ្ញុំយកវាជាលុយប្រភេទតាមពិតខ្ញុំចាប់អារម្មណ៍ចង់ទិញដែរពេលនេះគេនិយាយថាស៊ីខនឡើងថ្លៃខ្ពស់ខ្លាំងណាស់ ល្អកាន់តែមានអ្នកនិយាយពីស៊ីខនកាន់តែក្តៅ ការប្រើវិធីការដកដូរគ្មានបញ្ហាតើតែលោកគិតយ៉ាងម៉េច វិធីដោះដូរស៊ីខនត្រូវតែប្រញាប់ធ្វើព្រោះថាត្រូវត្រៀមការរៀបចំមូលនិធិឡើង ខ្ញុំក៏គិតបែបហ្នឹងព្រោះថាស៊ីខុញមានសក្តានុពលណាស់មិនយូរមនុស្សពេញពិភពលោកត្រូវទិញលក់ស៊ីខុញដល់ពេលត្រូវមានរដ្ឋទទួលស្គាល់ ប្រទេសខ្លះដែលសេដ្ឋកិច្ចមិននឹងណប្រជាជនគ្មានជំនឿលើរូបិយប័ណ្ណខ្លួនឯងក៏អាចយកលុយខ្លួនឯងដូចទៅជាស៊ីខុញបានគ្រប់ពេល ពេលនឹងឯងប្រទេសត្រូវទទួលស្គាល់ថាស៊ីខុញត្រូវច្បាប់បើវាអញ្ចឹងក៏ដកស៊ីខុញតាមទូ ATM បាន បើអភិវឌ្ឍដល់ថ្នាក់នេះមែនតម្លៃស៊ីខុញគួរតែជាតាមបន្តទៀត គ្មានបញ្ហាទេ ជាយ៉ាមានពេលនិយាយគ្នាបន្តិចទេ បានមិនការអី លោកជក់សាងវេទិកាដោះដូរមែនទេ សាងវេទិកាអី ណែពេលនេះរឿងស៊ីខុញឡើងថ្លៃនៅសុកមានហាងជាច្រើនព្រមទទួលយកស៊ីខុញចំនួនលុយហេតុអីក៏បែបនេះគ្រប់គ្នាដឹងច្បាស់ណែខ្ញុំប្រាប់ចុះខ្ញុំមានមិត្តភ័ក្តិនៅចិនម្នាក់គេជា CEO របស់ឆេះមួយកន្លែងគេចាប់អារម្មណ៍ពីស៊ីខុញខ្លាំងណាស់ចង់យកគំនិតនេះទៅប្រើប្រាស់នៅស្រុកចិនចាប់អារម្មណ៍សាងសង់វេទិកាដោះដូរឲ្យគេទេ Stanley លោកនិយាយច្រើនណាស់តែខ្ញុំមិនដឹងថាលោកចង់និយាយអីទេ ស៊ីខុញពេលនេះក្តៅខ្លាំងណាស់គុំថានាងជាអ្នកសាងវេទិកានេះណា ខ្ញុំត្រូវទៅប្រជុំ conference និយាយទីលេងបានហើយ មួយរយៈនេះមានរបាយការណ៍ថាមានអ្នកប្រើស៊ីខួនយកទិញភីសាទិញផ្ទះទិញឡានខ្ញុំមានអារម្មណ៍ថាចម្លែកណាស់សុកមានមនុស្សជាច្រើនទទួលស្គាល់ស៊ីខួនមានជក់យាយជាអ្នកសាងលំហខ្ញុំសង្ស័យថាជក់យាយមានផែនការបង្កប់ មិនចម្លែកទេចង់ទិញស៊ីខុញដំបងត្រូវសាងឆាក រឿងនេះអ្នកណាទទួលខុសត្រូវ ជាយ៉ាគេជាអ្នកជំរុញស៊ីខុញជក់យាយឲ្យគេទទួលខុសត្រូវទាំងអស់ហើយនាងជាអ្នកសាងលំហដែរអត់នោះខ្ញុំមិនហ៊ាននិយាយទេ ជីយ៉ា ក្រុមហ៊ុនខ្ញុំធ្លាប់សាកសួរនាងតែគ្មានបានការអីទាល់តែសោះ បែរជាយ៉ាដឹងថាជក់យាយប៉ុនប៉ងប្រើវិធីសាងលំហដើម្បីធ្វើការទិញលក់ស៊ីខួនអញ្ចឹងទាំងពីរនាក់ប្រហែលមានក្តីរួមដៃគ្នាឆោបបោក តែពិបាករកផុសតាងខ្លាំងណាស់ មិនថាយ៉ាងម៉េចជួយឃ្លាំមើលបន្តិចមានអីឆាប់ប្រាប់ខ្ញុំថ្មីត្បិតតម្រុយតូចតាចខ្ញុំក៏និយាយឡើងចោលឲ្យតែមានផុសតាងគ្រប់គ្រាន់ខ្ញុំក៏ចាប់បាន បានខ្ញុំជួយរកតម្រុយឲ្យចុះពួកលោកមានសង្កេតឃើញដែរទេមករយៈមកនេះតម្លៃរបស់ស៊ីខុញឡើងថ្លៃច្រើនណាស់ប៉ុន្តែសូមសរសើរលោកណាស់ពេលដែលអ្នកគ្រប់គ្នាមិនទាន់ដឹងថាវាជាស្អីលោកក៏សាងឆាកទិញលក់ហើយឆាប់នេះលោកនឹងរៀបមូលនិធិឡើងទៀតនៅហុងកុងមាសកេះដំបងលោករឹបអូសយកម្នាក់ឯង យើងមានទូនាទីធ្វើឲ្យទីផ្សារហុងកុងរីកចម្រើនឡើងដូច្នេះការធ្វើការកុំប្រើគំនិតបុរាណពេកត្រូវសម្លឹងមើលទៅខាងមុខមិនអញ្ចឹងហុងកុងនឹងដើរថយក្រោយ មានជំរឿការឡើងតាមពិតល្អចំពោះសាធារណៈតាំងពីបាក់បង្ហាញខ្លួនស៊ីខុញផលិតផលនេះក៏ផុសលេចធ្លោតែសរុបទៅគ្រាន់តែ2ខែប្រជាជនមិនទាន់យល់ពីផលិតផលនេះទេម្យ៉ាងទៀតគ្មានការគ្រប់គ្រងមើលខុសត្រូវប្រញាប់យកស៊ីខុញចូលទីផ្សារទិញលក់បែបនេះគ្មានការធានាឲ្យអ្នកបណ្ដាក់ទុនងាយនឹងមានការបោកប្រាស់ខ្ញុំគិតថាគួរដាក់សំណើរឿងនេះឲ្យមន្ត្រីនិងអង្គភាពដែលពាក់ព័ន្ធពិចារណាពីច្បាប់ដើម្បីគ្រប់គ្រងការត្រួតពិនិត្យ
ប្រកាសហើយត្រូវគ្រប់គ្រងការត្រួតពិនិត្យអ្នកដែលមានគំនិតមិនល្អទើបគ្មានឱកាសហ៊ានធ្វើខុស ពួកលោកដឹងទេស៊ីខនមិនជារូបិយប័ណ្ណសន្មតដែលខ្ញុំមើលឃើញតម្លៃម្នាក់ឯងទេតើទៅប្រកាសថាមានប្រទេសជាច្រើនចាប់អារម្មណ៍ធ្វើការទិញលក់ កាន់តែមានច្រើនប្រទេសទទួលធ្វើការទិញលក់ដោះដូរស៊ីខ្វាន់កាន់តែគ្រប់គ្រងមើលខុសត្រូវមិនអញ្ចឹងស៊ីខ្វាន់ជាចំណុចកណ្ដាលនៃការបោកប្រាស់ អូស្លាប់ហើយលោកនេះមានអ្នកខ្លះចូលចិត្តធ្វើពុតជាមនុស្សល្អធ្វើពុតជាមនុស្សស្មោះត្រង់តែតាមពិតទៅអាក្រក់ដូចតែគ្នានឹង ដេមុនលោកនិយាយប្រយ័ត្នផងទៅលោកថាអ្នកណាមិនស្មោះត្រង់ កុំខឹងអីជិលមួយ ដាច់ យើងជា ICAC លោកស្រីឆៃបៃសិនលោកស្រីជាប់ពាក់ព័ន្ធនឹងការសូកប៉ាន់សូមអញ្ជើញទៅតាមពួកយើងដើម្បីផ្ដល់ចម្លើយ Forest ខ្ញុំសាន់ចុង ថ្ងៃនេះពេលមួយថ្ងៃផ្ដល់ចម្លើយឲ្យប៉ូលីសបង្ក្រាបការទុច្ចរិតហត់តតែមិនចង់និយាយជាមួយអ្នកណាសុំទោសណា នៅផ្ទះនេះមានសុទ្ធតែអ្នកកសែត សំណាងឲ្យដូចខ្ញុំមានបន្ទប់រាំ Forest ហឹម រឿងរបស់នាងខ្ញុំអ្នកប្តឹង ICAC ជួយជាអ្នកឲ្យសំណុំរឿងនេះមកខ្ញុំគឺថានាងជាអ្នកសូកប៉ាន់សាវហ៊ូសុននាងបានទៅរកគេដែរទេក្រោយពីត្រួតពិនិត្យសំណុំរឿងឃើញថានាងបានទៅរកគេពិតមែន លោកមានផតាំងហើយ នាងមកជាយល់ខ្ញុំជាអ្នករក្សាច្បាប់ធ្វើជាមិនដឹងមិនលឺមិនបានទេ ស្គាល់លោកមកច្រើនឆ្នាំខ្ញុំដឹងលោកត្រូវធ្វើតាមទូនាទី តែខ្ញុំបារម្ភពីនាង មិនថារឿងនេះលទ្ធផលចេញមកយ៉ាងម៉េចលោកកុំគិតច្រើន លើកមុននេះធ្លាប់និយាយជាមួយខ្ញុំថាមិនធ្វើរឿងដែលខុសច្បាប់នោះទេខ្ញុំជឿនាងពេលនេះក៏ជឿដែរនាងគួរតែប្រាប់ការពិតមកខ្ញុំមានអីបង្កប់ដែរទេឲ្យខ្ញុំបានជួយនាងខ្ញុំមិនចង់ឃើញនាងខូចខេឈ្មោះដែលនាងខំសាងមកដោយលំបាកត្រូវចប់ដោយបែបនេះទេ លោកជឿខ្ញុំក៏បានហើយរឿងផ្សេងមិនសំខាន់មករំមកបាត់ទៅ Forest បើលោកជឿខ្ញុំកុំសួរខ្ញុំអីបានទេ As the light fills the day, I can feel the warmth inside, growing stronger with each day. You are here by my side. លោកវ៉ាពេលនេះស៊ីខ្វាញ់កំពុងពេញនិយមលោកថាហាងរបស់យើងអូសទាញអតិថិជនមកប្រើស៊ីខ្វាញ់ទិញតែទឹកដោះគោនិងនំនេះបានទេ អរគុណបែបនេះណាបងជីវស៊ីខុញមានស៊ីជម្រៅមួយយ៉ាងជាបច្ចេកវិទ្យាជាន់ខ្ពស់ខ្ញុំគិតថាហាងតូចតាចដូចជាមិនសូវសមទេ អូ គីមហ្វា មិនសុំទោសណាបងជីវខ្ញុំណាត់ជាមួយអាយ៉ុងចាំទំនេរចាំនិយាយគ្នា អូបានចាំទំនេរមកសួរលោកទៀន បាទ បងយ៉ង សុំតែទៅដល់គូមួយកែ ចាតែទឹកដោះគោ កើតអីនឹងខ្ញុំហៅឯងមកផឹកតែមិនមែនហៅឯងមកផឹកថ្នាំពុលទេ គ្មានអីទេជួនជាមិនសូវបានគីង បើឲ្យយើងស្មានឯងប្រកាសជាទៅរកឆៃស៊ីនហើយមើលទៅហើយសុំវបញ្ជូនទៅឲ្យ ICAC ហើយកុំរវល់ទៀតមកញ៉ាំនំនេះទៅ ជុំឲ្យខ្ញុំបានទៅរក Forest នឹងពិបាកចិត្តណាស់តែមិនចង់ឲ្យខ្ញុំជួយគេលីពណ៌ឲ្យហើយក៏មិនព្រមនិយាយពិតជាមានអីហើយ បានហើយ អរគុណ មានតម្រុយថ្មីអត់ ខ្ញុំមួយសំណុំរឿងសាងហ៊ូស៊ុននិង Forest ឃើញថាពួកគេទាំងពីរបានទិញពីហ៊ុនទុកពេលនេះគឺខាត់ច្រើនណាស់បងនៅចាំរឿងនេះបានទេ ពេលនេះគេល្បីបែបនេះពេលនឹងហួងស្អីតកែហួងយ៉ុងណានតែមិនប្រហែលថ្ងៃមានលុយថែមរហូតគេបានថ្លៃភាគហ៊ុនដែលសៀវហួស៊ុនទិញអោបទុក ប្រើវិធីនេះធ្វើឲ្យសាវហ៊ូស៊ុនស្លាប់សុំមើលតិចបានទេខ្ញុំមើលច្បាស់មើល
ពេលនេះហ៊ូយ៉ាងណាណែណា ខ្ញុំឮថាគេទៅធ្វើជំនួយនៅប៉ាគីងខានមកហុងកុងយូរមកហើយអូដូចជាឮថាគេទៅចាក់គ្រឹះនៅប៉ាគីងជាប់តែម្ដង នៅឃើញហើយការពិតគេ Forest និងសាវហ៊ូស៊ុនស្គាល់គ្នាតាំងពីនៅរៀនលោកសាយសួស្ដី លោកជា ខ្ញុំជាមិត្តភក្តិ Forest ឈ្មោះចៅសានយ៉ងអង្គភាពស៊ើបអង្កេតក្តីអាជីវកម្មមានបញ្ហាខ្លះចង់សួរ ខ្ញុំមិនដឹងទេ លោកនៅ Forest ជាសិស្សច្បងហើយសពអូនរៀនស្នាជាមួយនឹងគ្នាលោកមានមិត្តភក្តិស្និទ្ធស្នាលឈ្មោះ Mike Tyson មែនទេពេលហ្នឹងលោកហើយនឹងគេទិញភាគហ៊ុនទុកច្រើនណាស់ពី Mike Tyson និងហ៊ូចុងណានប៉ុនធ្វើតម្លៃភាគហ៊ុនតែលោកបានទិញផ្លែចុះគូដៅគេគឺចាត់ការលោកធ្វើឲ្យលោកអស់លុយពីខ្លួនលោកនិង Mike Tyson ពាក់ព័ន្ធជាមួយគ្នា ខ្ញុំមិនដឹងថាលោកនិយាយអីទេកុំរំខានខ្ញុំទៀតមិនចឹងខ្ញុំដឹង ពេលនេះ ICIC ផ្ដឹងពលលោកបាត់ហើយលុយដល់ទៅ20លានទោះមិនទៀបទេលោកនឹង Forest នឹងជាប់គុកនិយាយអីតែបានទេ ដែលនិយាយខ្ញុំនិយាយជាមួយ ICIC ហើយមានអ្វីត្រូវនិយាយទៀតទេ បាទលោកមិនព្រមនិយាយនោះខ្ញុំមកក៏អត់ប្រយោជន៍ហើយលោកសៅដល់ដំណើរការនេះហើយដល់ពេលគ្រោះថ្នាក់ហើយលោកស្ដាប់ខ្ញុំទេពេលនេះប្រើមនសិការគឺគ្មានបានផលនោះទេយប់ថ្មនេះហើយនៅធ្វើការទៀត មែនចាំលោកយូរហើយក្តីរបស់ឆៃបេស៊ីនអាងឲ្យថាជាការពិនលោកឈប់គិតមកជួយខ្ញុំបានទេខ្ញុំមានការធ្វើច្រើនណាស់ មិនទាន់បានទេក្តីមានតម្រុយថ្មីថ្ងៃនេះបានទៅប៉ាគីងរកមនុស្សម្នាក់ ទៅប៉ាគីងទៅត្រួតពិនិត្យដំបងឃើញឆៃបេស៊ីនធ្វើខុសក្តីបញ្ជូនបន្តឲ្យ ICSC រួចហើយមិនចាំទៅខ្លួនឯង Forest និងសាវហ៊ូស៊ុនរួមគ្នាលាក់បាំងមួយយ៉ាងទោះបីជាប់គុកក៏មិនខ្លាចរឿងនេះច្បាស់ជាមានមេខ្លាំងខ្ញុំត្រូវទៅមើលឲ្យច្បាស់ ហើយ CCB នោះលោកមិនចាប់អារម្មណ៍ CCB ទេឯងស្អែកលោកលៀងឲ្យទីមយើងចេញរួមការងារជាមួយទីមគាត់បញ្ជាមានឈ្មោះលោកដែរលោកមិនទៅវាយ៉ាងម៉េចប្រាប់គេយ៉ាងម៉េច សុំទោសណាយ៉ាងណាក៏ខ្ញុំទៅប៉ាគីងខ្ញុំបានទិញសម្បត្តិជំនួសហើយខ្ញុំត្រូវតែបញ្ញាប់ឡើងទៅ ណែនៅមានទៀតបណ្ដាញខ្ញុំប្រាប់ថាពេលនេះជាយ៉ានឹងជួយយាយធ្វើឆាកដោះដូរស៊ីខ្វាញ់ខ្ញុំចង់ឲ្យលោកជួយស៊ើបរឿងនេះបន្តិចខ្ញុំត្រូវប្រឡងឡើងសាក់ទៀតខ្ញុំគ្មានពេលទេ សុំទោសស៊ុងអ៊ីខ្ញុំសុំពេល2ថ្ងៃពេលរួចខ្ញុំនឹងជួយនាងយ៉ាងពេញទំហឹងពេលមុន Forest ក៏ជួយខ្ញុំបន្តិចដែរពេលនេះគេមានរឿងខ្ញុំមិនសប្បាយចិត្តទេ មានដឹងទេខ្ញុំឈឺពោះណាស់ មានថ្នាំកាពះហើយមែនទេយកលេបសិនទៅបើមិនទាន់បានទេចាំទៅរកពេទ្យ មិនអីទេឈឺពោះជារឿងតូចលោកនីលី3នាទីទៀតឡានយើងនឹងទៅដល់ខាងក្រោយគោលដៅ ចាំទទួលបញ្ជាខ្ញុំចាំធ្វើសកម្មភាព ទទួលបាន បងឈឺពោះហ៎ មិនអីទេធ្វើការទៅ បងអ៊ីឲ្យតែពួកយើងទៅបានហើយ មិនបានទេបើខ្ញុំមិនឡើងទៅលោកលៀងនឹងថាខ្ញុំធ្វើពុតឈឺមិនទៅជួយ ស្ដាយណាស់លោកគ្រូគ្មានពេលមិនអញ្ចឹងបងមិនហត់បែបនេះទេ កុំបារម្ភបងមិនអីទេពេលធ្វើការអស់អីហើយ ម្ដាមហើមនុស្សរបស់នាងត្រៀមហើយនៅ អូខេ ចាប់ផ្ដើមទៅ បងចាំមិនហើយ មិនអីទេមិនអីទេ កុំថាឈឺឲ្យសោះណា ខ្ញុំមិនអីទេ ឈឺមិនក៏មិនប្រាប់ពីដំបូងទៅសម្រាប់ក្នុងឡានទៅ ទៅម្ដាមទៅ មិនអីទេ ពួកយើងត្រូវរឹងប៉ឹងទាំងក្រៅទៅក្នុងមិនថែទាំរាងកាយសុខភាពមិនល្អមិននឹងអាចឈ្នះគេបានទៅតោះយើង ខ្ញុំអូខេលោកទៅចុះ បានម្ដាម ធានឆៃពេលនេះមានអ្នកកសាតាមនៅចេញមកញ៉ាំបាយទៀតតិចគេថតបាន មិនចាំខ្លាចគេថត ខ
ខ្ញុំខ្លាចគេថតនាងយកទៅផ្សាយធំដុំថាផ្សំគំនិតប៉ះពាល់ដល់សមាគមមិនល្អនោះទេនាងគិតចាត់ការយ៉ាងម៉េច ខ្ញុំនឹងបកស្រាយប្រាប់គ្រប់គ្នា ពេលខ្ញុំត្រូវ CCB ត្រួតពិនិត្យនាងបញ្ញាបំពេញតួនាទីភ្លាមប្រធានឆៃដឹងវិធីដោះស្រាយបញ្ហាជាសមត្ថភាពគោលមែនទេបើខ្ញុំជាលោកស្រីខ្ញុំនឹងសុំឈប់ឲ្យសមាជិកសញ្ញាដេញចេញពីតំណែងវាគួរតែល្អជាង ជាបានលោកខ្ញុំនឹងពិចារណាមើល បានលោកស្រីទៅសម្រាប់ចុះ បេទីត្រៀមធ្វើសន្និសីទកាសែតនាយកព័ត៌មានគ្រប់គ្នាដែលអញ្ជើញគ្រប់គ្នាមកបន្ទាន់ខ្ញុំសូមទោសផងពេលនេះខ្ញុំត្រូវ ICSC ត្រួតពិនិត្យពាក់ព័ន្ធនឹងក្តីសោកប៉ាន់20លានរយៈនេះក្តីនេះស្ថិតនៅក្នុងពេលត្រួតពិនិត្យក្នុងឋានៈជាប្រធានសមាគមទីផ្សារភាគហ៊ុនមានប្រជាជនផ្ដាំសង្ស័យថាខ្ញុំសមនឹងបំពេញតួនាទីនេះទៀតឬអត់ខ្ញុំបានត្រេះរិះយ៉ាងយូរដើម្បីរក្សាកេរ្តិ៍ឈ្មោះនិងភាពយុត្តិធម៌របស់សមាគមខ្ញុំសូមប្រកាសខ្ញុំសូមលាឈ លោក ប់ ស្រីឆៃមិនចាំបាច់លាឈប់ទេព្រោះនាងមិនបានសុខប៉ាន់ហើយហើយក៏មិនបានធ្វើខុសដែរសាកសីគឺលោកស្រីម៉ៃខៃសិនអះអាងបានថាលោកស្រីឆៃគឺជាមនុស្សបរិសុទ្ធ តែក៏ចង់ តែពិតមែនទេនេះយ៉ាងម៉េចដែរ រឿងយ៉ាងម៉េចដែរ តាមពិតរឿងនេះមកពីខ្ញុំអាត្មានិយមព្រោះខ្ញុំមិនហ៊ានទទួលស្គាល់ខ្ញុំសុំទោសគ្រប់គ្នាសុំទោសហ្វលេសផង រាល់លើកដែលខ្ញុំជួបបញ្ហាខ្ញុំបើកឡានមកទីនេះមកមើលទីក្រុងនេះដើម្បីដាស់តឿនចិត្តខ្លួនឯងខ្ញុំចង់ការពារគេគ្មានកំណត់បកអាក្រាតរឿងសៀវហ៊ុនស៊ុននិងម៉ៃខៃសិលព្រោះខ្ញុំមិនចង់ឲ្យការរស់នៅរបស់មិត្តភក្តិខ្ញុំត្រូវលំបាកតែទុកថាលោកពូកែណាទៅស៊ើបដឹងទាល់តែបាន ពូកែទៅបើខ្ញុំមិនប្តឹងរឿងក៏មិនទៅជាបែបនឹងនោះដែរខ្ញុំគួរតែជឿនាង ICSC និយាយរហូតបើមានផុសតាងគួរតែប្តឹងម្យ៉ាងទៀតលោកជាប៉ូលីសលោកគ្មានធ្វើខុសទេ ការពិតជំនួសក្រោយពីបានរំជាមួយនាងខ្ញុំជឿថានាងគឺជាមនុស្សបរិសុទ្ធខ្ញុំយកសំណុំរឿងពាក់ព័ន្ធជាមួយនាងមកពិនិត្យមើលម្ដងទៀតក៏ដឹងពីសម្ព័ន្ធភាពនាងហើយនឹងសាវហ៊ូស៊ុនហើយនឹងម៉ៃខៃសិនលោកស្រីម៉ៃនាងជាមិត្តភក្តិរបស់ឆៃប៉ៃស៊ីនខ្ញុំចង់ដឹងពីសម្ព័ន្ធរបស់លោកស្រីហើយនឹងសាងហ៊ូស៊ុនវិបត្តិដែលហ្វូឡេប្រឈមមុខលើកនេះវាធ្វើនាងខូចកេរ្តិ៍ឈ្មោះអាចជាប់គុកទៀតផងណាមកដល់ដំណាក់កាលនេះទៅហើយនាងក៏មិននិយាយឈ្មោះលោកស្រីព្រមទទួលកំហុសតែម្នាក់ឯងយ៉ាងណាក៏នាងមិនព្រមនិយាយរឿងលោកស្រីដែរមើលក៏ដឹងថានាងទុកលោកស្រីគឺជាមនុស្សសំខាន់ឬមើលលោកស្រីចង់ឲ្យមិត្តភក្តិដែលការពារលោកស្រីមករហូតមានទោសទៅ ខ្ញុំនិងសៀវហ៊ូស៊ុនធ្លាប់សេពគប់គ្នាតែក៏បែកគ្នាក្រោយមកខ្ញុំក៏រៀបការជាមួយហ៊ូងយុនណានតែខ្ញុំនិងហ៊ូស៊ុននៅមានទំនាក់ទំនងគ្នាក្រោយមកស្វាមីខ្ញុំក៏បានដឹងពេលដឹងថាហ៊ូស៊ុនទិញភាគហ៊ុនក្រុមហ៊ុនរបស់គាត់ទុំគាត់មិនស្ដាយទម្លាក់តម្លៃឲ្យទីធ្វើឲ្យហ៊ូស៊ុនខាតដាំមិនទិញមានបំណុលជាច្រើនរឿងទាំងអស់កើតឡើងព្រោះខ្ញុំជាដើមហេតុដូច្នេះខ្ញុំក៏បានពឹងហ្វលេឲ្យយកលុយឲ្យគេដើម្បីដោះស្រាយបញ្ហាចង់ឲ្យគេចាប់ផ្ដើមជីវិតជាថ្មី អរគុណលោកស្រីណាស់ដែលអ្វីដែលលោកស្រីបាននិយាយជួយ follow បានច្រើនណាស់លោកស្រីជួយទៅធ្វើសាកសីនៅហុងកុងផងបានទេ តាមពិតរឿងស្នេហារបស់មិត្តភក្តិខ្ញុំមិនគួររវល់ទេតែពេលហ្នឹងសៀវហ៊ូស៊ុនជាមន្ត្រីលំដាប់ខ្ពស់ខ្ញុំក៏ដឹងថាមានឈ្មោះមិនល្អបោកគេប្រើឲ្យគេខ្ចីលុយរួចឲ្យគេជួយផ្ដល់ការងាយស្រួលខ្ញុំមិនចង់ឃើញហ៊ូស៊ុនធ្លាក់ចូលជ្រៅខ្ញុំដឹងថាឋានៈរបស់គេខ្ញុំសម្លឹងមើលរហូតតែចុងក្រោយខ្ញុំក៏រើសយកការជួយគេហ៊ូស៊ុនខៃសិលឲ្យប្រាប់លោកថាតើទៅឈប់លេងល្បែងនិងទិញភាគហ៊ុនទៀត ឈប់ហើយ ខ្ញុំដឹងថាខ្លួនឯងបរិសុទ្ធម្យ៉ាងទៀតពេលខ្ញុំជួយហ៊ុនស៊ុនខ្ញុំគ្មានពាក់ព័ន្ធជាមួយចំនួនក្រុមគ្រួសារហើយក៏មិនដឹងថាក្រុមការនឹងហ៊ូស៊ុនជាអ្នកអនុម័តដែរខ្ញុំស្មានមកដល់ថាជក់យីយករឿងនេះមកទាញខ្ញុំចេញពីតំណែង រឿងដែលបោះស្រាយបានមិនក៏នាងមិននិយាយទុកថាមានគុណធម៌ណារឿងទាំងអស់នេះមិនត្រូវធ្លាក់តំណែងទេក៏ជាប់គុកបានដែរណាដឹងទេ
ពេលនឹងខ្ញុំទទួលពាក្យគេថាមិនបកអាក្រាតពីសម្ព័ន្ធភាពរបស់ពួកគេដូច្នេះអ្វីបើខ្ញុំត្រូវគេសង្ស័យខ្ញុំក៏មិនធ្វើខុសសម្ដីតែចុងក្រោយលោកស៊ើបតតែដឹងមិនដឹងថានិយាយយ៉ាងម៉េចទេ លោកងងមែនទេតែខ្ញុំគោរពនាងណាស់ ខ្ញុំបានឃើញជាបរិបទរបស់គណៈកម្មការខ្លះរឿង ICSC ត្រួតពិនិត្យខ្ញុំគិតថាខ្ញុំគ្រប់គ្រងមិនបានល្អធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់សមាគមក្រោយមានរឿងខ្ញុំពិចារណាហើយខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើអ្វីមួយយ៉ាងមិនបានល្អសោះខ្ញុំសុំទោសថ្មីបើខ្ញុំនៅចង់ធ្វើការក្នុងសមាគមតែខ្ញុំមិនចង់ឲ្យបញ្ហាផ្ទាល់ខ្លួនរបស់ខ្ញុំធ្វើឲ្យគណៈកម្មការខ្លះមិនសប្បាយចិត្តដូច្នេះចំពោះខ្ញុំនោះគួរនៅលើតំណែងប្រធានឬក៏អត់សូមគ្រប់គ្នាបោះឆ្នោតសម្រាប់ចុះ ល្អខ្ញុំយល់ស្របឲ្យគ្រប់គ្នាបោះឆ្នោត ខ្ញុំគិតថានេះមិនចាំបាច់ធ្វើបែបនេះទេ បើគ្រប់គ្នាមិនជឿអ្នកប្រធានមិនអាចធ្វើមេដឹកនាំបានបោះឆ្នោតទៅប៉ុណ្ណឹងចប់រឿងហើយ អនុប្រធានរំខានហើយ អ្នកអាដាគាំទ្រប្រធានឆៃឆាប់លើកដៃឡើង ជួយអបអរប្រធានឆៃសូមអបអរសូមអបអរ អរគុណដែលគ្រប់គ្នាគាំទ្រខ្ញុំតាមពិតខ្ញុំត្រូវនៅរៀនសូត្រពីគ្រប់គ្នាជាច្រើនទៀតប៉ុន្តែមានមួយយ៉ាងដែលទៀងទាត់តទៅខ្ញុំត្រូវឧស្សាហ៍ជាងនេះក្នុងការចាត់ការពួកអ្នកចង់បំផ្លាញសមាគម និយាយបានល្អមកធ្វើចរាចរណ៍សរសេរផាកពិន័យហើយនៅ អត់ទេនៅ CCB លោកឡានពួកយើងកោតអស់ហើយ អញ្ចឹងឯងរឿងមូលបង្កាច់គេបានធ្វើប្តឹងដែរទេ ទេច្បាយខ្ញុំចិត្តទលាយគ្មានតកូនតិចទេ លើកនេះឯងធ្វើខុសចង់ទម្លាក់ឆៃប៉ៃស៊ិនចេញពីតំណែងឡើងជាប្រធានសមាគមចំនួនលើលោកនេះមានយុត្តិធម៌ណាមនុស្សមិនចេះភ្ញាក់រលឹកទេវតាមិនជួយទេ ដឹងតែថាមនុស្សយើងចង់តែបានផលប្រយោជន៍ ធម៌មែនតែងតែឈ្នះអធម៌ខ្ញុំនឹងតាមមើលឯងទៀត អញ្ចឹងលំបានបន្តិចហើយ Tiger ស្អែកផ្ញើថ្នាំដាក់ភ្នែកឲ្យគេផងបាទ 恐懼笑傲中相聚，光陰匆匆如水，平淡也牽得到你手。若有幸，頑石終會變做金鑽。奇逢的走到。